Hello សួស្តីបងប្អូនថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនពីការធ្វើតេស្តទឹកនោមថាយើងនឹងមានផ្ទៃពោះឬក៏អត់ហើយខ្ញុំមាន2ឧបករណ៍សម្រាប់បង្ហាញជូននេះគឺជាឧបករណ៍ទី1ខ្ញុំទិញក្នុងតម្លៃ1ដុល្លារហើយមានភាពងាយស្រួលនឹងប្រើគ្រាន់តែយើងដាក់ទឹកនោម3ទៅ4ដំណក់ចូលទៅនឹងមានលទ្ធផលហើយលទ្ធផលដែលបង្ហាញថាយើងមានផ្ទៃពោះនឹងគឺមាន2ឆ្នោតបើយើងឃើញតែ1ឆ្នោតបានន័យថាយើងអត់មានផ្ទៃពោះទេហើយការពិនិត្យនេះគឺខ្ញុំបាត់រដឹងរយៈពេល2ថ្ងៃហើយខ្ញុំឆែកនេះតែបងប្អូនអាចឆែកមុនយើងមករដូវរយៈពេល2ថ្ងៃក៏ឃើញលទ្ធផលដែរដូចគ្នាគ្រាន់តែថាឆ្នោតទី2ហ្នឹងវាអត់សូវច្បាស់ទេតែបងប្អូនចង់ច្បាស់បន្ទាប់ពីយើងបាត់រដូវគឺយើងឆែកទៅឃើញច្បាស់ហើយដូចរូបភាពនេះគឺខ្ញុំបាត់រដូវរយៈពេល2ថ្ងៃហើយហើយនេះគឺជាឧបករណ៍ទី2ខ្ញុំទិញក្នុងមួយប្រអប់វាមាន2នៅក្នុងហ្នឹងតម្លៃវាប្រហែល15ដុល្លារហើយយើងត្រូវយកជក់នៅខាងចុងហ្នឹងជ្រលក់ចូលក្នុងដងយើងនឹងជាលទ្ធផលដូចគ្នាតម្លៃខុសគ្នាតែលទ្ធផលដូចគ្នាអរគុណបងប្អូនដែលបានទស្សនាវីដេអូ Thank you bye bye